ខ្ញុំត្រូវទៅរកវិធីយកឈ្នះគ្រូពេទ្យទេវតាឲ្យជួយព្យាបាលលោកម្ចាស់ឲ្យបានបាទតែម្ដងបាទតែម្ដងតបឆ្នាំមែនទេម៉ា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 ឲ្យខ្ញុំជួយចាំខ្ញុំជួយអេចាំខ្ញុំតបឆ្នាំជាមួយបាទតែម្ដងចាំខ្ញុំជួយល្អទេມັນបដិសេធអានេះក្រាន់បានតិចនាងត្រូវចាំពេលជួបពេទ្យទេវតាត្រូវធ្វើខ្លួនឲ្យត្រឹមត្រូវគេមិនចូលចិត្តមនុស្សនិយាយច្រើនដូចនាងគួរតែស្ងាត់ល្អជាងកុំឲ្យរំខានដល់អារម្មណ៍ពេទ្យទេវតាតោះឲ្យខ្ញុំធ្វើខ្លួនឯងអាមួយនេះមែនទេអេតោះឲ្យខ្ញុំតោះខ្ញុំវិញទៅទេវតាទៅទេវតាណែស្គៀនតោះខ្ញុំប្រយ័ត្នផងណាប្រយ័ត្នដាច់ឬហាយហាយប៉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 ហាយកុំខ្លាចអីតោះបិទចំពោះទាំងអស់នេះមានពឹសសាហាវប៉ុន្តែវាមិនធ្វើអីនាងទេសាត់មែនពេលទាំងអស់នេះអ្នកនាងគិតអញ្ចឹងហ៎គាត់ស្ដាយទីនេះស្អាតដូចជាឋានសួគ៌តែគ្រោះថ្នាក់ជុំវិញទេអេតោះខ្ញុំវិញតោះខ្ញុំវិញបែរទេវតាណែស្គៀនទៅប្រយ័ត្នផងណាមិនអីទេមកតែជិះសៀកដូចជាធ្លាប់មកទីនេះមែននេះគឺជាសញ្ញាដែលជិះសៀកគេមិនសល់ទុកឲ្យខាននោះខ្ញុំទៅរកកបូនបានអូក្លិនថ្នាំឆ្ងុយដល់ហើយព្រោះតែក្លិនថ្នាំពុតនេះហើយយល់ទេមានន័យថាម៉េចឆ្ងល់ណាស់មែនទេហេតុអីក៏ទីនេះមានសត្វពស់ជាច្រើនអូអញ្ចឹងមានន័យថាសត្វមានពើទាំងនោះមកតាមក្លិននេះមែនទេអេខ្ញុំជួយតោះខ្ញុំវិញតោះខ្ញុំវិញទៅទេវតាក្រាន់តែប្រាប់ខ្ញុំមកថាគាត់ធ្វើយ៉ាងម៉េចអត់ខ្ញុំមកឬថ្នាំទាំងនេះត្រូវតែប្រាប់ទឹកលាងឲ្យស្អាតបន្ទាប់មកយកវាទៅហាមចាប់បានតាក់មែនទេហាបែទេវតានេះស្អាតខ្លាំងណាស់
មិនដឹងថាហេតុអីបានជាពេទ្យទេវតាមកលាក់ខ្លួននៅព្រៃអំផាហ្វឹងនេះនៅជុំវិញនេះពោពេញទៅដោយសត្វមានពឹសទៀតផងអូត្រកាទឹកមិនទេតោះខ្ញុំតដងតោះខ្ញុំតដងត្រូវតែយកទឹកឲ្យស្អាតនៅក្នុងទន្លេមកដល់ហើយអេឈប់សិនមីកាយយ៉ាងម៉េចសញ្ញាសម្ងាត់ដែលជីងសៀមមិនសងទុកឲ្យពួកយើងគឺមិនត្រូវផ្លូវហើយបងចង់ពួកយើងឆាប់ទៅតោះតែទៅមកវិញហើយឆាប់សិនហាកុំអានចាក់ទឹកនេះប្រកាមិនបានទេតដងទឹកពីថងទៀតមកប៉ុន្តែត្រូវតដងទឹកណាដែលស្អាតតែប៉ុណ្ណោះអូប៉ាទេវតាម៉ែម៉ែម៉ែតៃទឹកនេះប្រកាមអានទេមិនបានតែដងសាច់ជាថ្មីហាហេនេះតែក៏បានចំហើយណាតាមត្រៃចិត្តទៀតហើយសម្រាប់ថាតាគេត្រកាអីតែក្រែងទឹកសិតទៅដល់គ្នាតែលោកគ្រូប្រាប់ថាជួបបញ្ហាត្រៃទៅស្ងប់អារម្មណ៍សង្កេតវិភាគនេះហើយនិយាយថាខ្លួនឯងនេះមានចំណេញខាងតាមដានទៀតស្ទើរតែផ្លេចពីគោលចំហរបស់ខ្លួនឯងទៅហើយមួយការប្រាថ្នាមានវិធីរបស់វាផោះមកបែបនេះគឺមិនបានហូរមកពីណាទេដូច្នេះច្បាស់ជាស្អាតមិនខានទេThank you.
េទេវតាគ្នាតាំងនេះបានហើយណាបានហើយចាក់ចូលទៅហើយអើយទីបំផុតខ្ញុំដឹងហើយថាទឹកស្អាតដែលពេទេវតាចង់បានគឺជាអ្វីតាមពិតជាទឹកខុសដែលខុសទៅមកពីដីដូច្នេះទឹកដឹងមកមុននេះគឺខុសទាំងអស់នេះនាងចាក់បន្ទុកខ្ញុំពីរឿងដែលខ្ញុំនិយាយជាមួយនាងមិនបានច្បាស់តើមែនទេអះអត់ទេអត់ទេមកពីខ្ញុំល្ងងខ្លួនឯងយកច្រឡំលែននៃរបស់ពេទ្យទេវតាទឹកពីថងនេះមិនគ្រប់ទេតដងមកពីថងទៀតមកបានបានចរិតរឹងរូសរបស់នាងពិតជាដូចមនុស្សម្នាក់ខ្លាំងណាស់ឡោះឡានយាសំឡេងពិនរបស់នាងមនុស្សនៅរាជធានីគ្មាននរណាអាចព្រមនឹងនាងបានទេបើសិនជាអ្នកប្រុសបដូរចិត្តព្រមឲ្យខ្ញុំនៅបម្រើអ្នកប្រុសខ្ញុំនឹងលេងភីផាកំដរអ្នកប្រុសរាល់ថ្ងៃនាងនៅទីនេះបន្តទៀតល្អហើយបន្តិចទៀតខ្ញុំត្រូវធ្វើដំណើរទៅរាជធានីវិញហើយចំណែករឿងទីនេះត្រូវពឹងទៅលើនាងជាអ្នកចាត់ការទទួលបញ្ជាជួយខ្លំមើលម៉ៅហើយហ្វឹងឲ្យខ្ញុំផងបើសិនជាគេមានសកម្មភាពអ្វីត្រូវរាយការណ៍ប្រាប់ខ្ញុំណាអ្នកប្រុសទុកចិត្តចាស់រឿងដែលអ្នកប្រុសផ្ដាច់ផ្ដាំនាងខ្ញុំនឹងប្រឹងឲ្យអស់ពីសមត្ថភាពលេងមិនបាត់ទៀតមក